បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទឥឡូវនេះខ្ញុំមានវីដេអូថ្មីមួយសម្រាប់ធ្វើការបង្ហាញនិងចែកជូនទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្ស TPP បាទដែលខ្ញុំបាទបានធ្វើការអាប់ដេតកាលពីថ្ងៃទី10ខែមេសា2021នេះបាទអញ្ចឹងកិច្ចការដែលខ្ញុំបានអាប់ដេតហ្នឹងទី1មាននៅក្នុងកន្លែងបំពេញព័ត៌មានគ្រូបាទនេះកន្លែងដែលទាំងអស់នេះលោកគ្រូអ្នកគ្រូបានឃើញទម្រង់នេះបាទនេះគឺជាទម្រង់ដែលខ្ញុំបានអាប់ដេតពេលកាលពីពេលថ្មីនេះអញ្ចឹងនៅក្នុងប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សកន្លែងត្រង់ការបំពេញព័ត៌មានគ្រូនោះអ្វីដែលអាប់ដេតនោះមាន2គឺកន្លែងនាយកសាលាហើយនិងកន្លែងភេទរបស់លោកគ្រូអ្នកគ្រូកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់កន្លែងនាយកសាលាហ្នឹងគឺឥឡូវនេះខ្ញុំមានប៊ូតុងសម្រាប់ឲ្យលោកគ្រូអ្នកគ្រូជ្រើសរើសបើសិនជានៅសាលារបស់លោកគ្រូអ្នកគ្រូបើជានាយកសាលាយើងជ្រើសរើសយកនាយកសាលាតែបើជានាយិកាសាលាយើងជ្រើសរើសយកនាយិកាសាលាបាទហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសផងដែរចំពោះលោកស្រីបាទជាពិសេសលោកស្រីនាយិកាសាលាដែលទទួលបានសិស្សខ្ញុំពីពេលមុនណាដែលខ្ញុំបានធ្វើការចែកជូនទៅហ្នឹងដោយសារតែសិស្សហ្នឹងខ្ញុំអត់បានចងនៅកន្លែងត្រង់កន្លែងនាយកឬក៏នាយិកាអញ្ចឹងសូមខន្តីអភ័យទោសផងពីព្រោះអីខ្ញុំចងតែកន្លែងហ្នឹងចងតែនាយកហើយដល់អញ្ចឹងសម្រាប់លោកស្រីដែលជានាយិកាសាលាគឺគាត់យកទៅគឺអត់មានកន្លែងដាក់ពាក្យនាយិកាសាលាទេគឺចេញនាយកសាលាបាទចំណែកសិស្សថ្មីនេះដែលខ្ញុំធ្វើការចែកជូនថ្មីនេះគឺមានកន្លែងបំពេញនាយិកាសាលាបាទអញ្ចឹងកន្លែងនេះគឺយើងអាចជ្រើសរើសបានហើយកន្លែងភេទក៏ដូចគ្នាដែរលោកគ្រូអ្នកគ្រូមិនបាច់ចាំពិសេសទេបាទបើសិនជាលោកគ្រូអ្នកគ្រូជាបន្ទុកថ្នាក់គាត់ភេទស្រីជ្រើសរើសស្រីបើសិនជាប្រុសបាទលោកគ្រូអ្នកគ្រូជ្រើសរើសយកភេទប្រុសបាទក៏ចុចលើប៊ូតុងតូចហ្នឹងរួចហើយជ្រើសរើសយកភេទតែម្ដងបាទជ្រើសរើសយកភេទតែម្ដងបាទខ្ញុំបាទចង់បង្ហាញកន្លែងហ្នឹងដែលខ្ញុំបាទធ្វើការអាប់ដេតបាទហើយប្រព័ន្ធនេះផងដែរខ្ញុំបានធ្វើការចែកជូនសម្រាប់មួយឆ្នាំសិក្សាពេញនេះតែម្ដងគឺវាមានហួសសុពលភាពគឺនៅថ្ងៃទី15ខែ11ឆ្នាំ2021បាទពេលខាងក្រោយនេះបាទអញ្ចឹងខ្ញុំបាទសូមជ្រាបបន្ថែមផងទៀតតកតងជាមួយនឹងការអាប់ដេតប្រព័ន្ធហ្នឹងគឺខ្ញុំបានអាប់ដេតត្រង់កន្លែងបំពេញព័ត៌មាននឹងហើយខ្ញុំបានអាប់ដេតត្រង់កន្លែងការងារបន្ថែមបាទឥឡូវនេះខ្ញុំចុចចូលកន្លែងប៊ូតុងការងារបន្ថែមបាទអញ្ចឹងនៅកន្លែងការងារបន្ថែមដែលខ្ញុំអាប់ដេតនឹងមាន5ប៊ូតុងបន្ថែមទៀតបាទទី1តកតងជាមួយនឹងពាក្យសុំច្បាប់បាទសុំច្បាប់ឲ្យឈប់សម្រាកបាទទី2បានសរសើរបាទទី3កិច្ចតែងការបង្រៀនបាទទី4កាតសិស្សបាទហើយនឹងទី5គឺពាក្យស្នើសុំថវិកាបាទអញ្ចឹងនេះគឺជាកិច្ចការថ្មីបន្ថែមដែលខ្ញុំបាទបានធ្វើបន្ថែមទៀតលើមុខងារការងារបន្ថែមរបស់លោកគ្រូអ្នកគ្រូដែលជាបន្ទុកថ្នាក់បាទនិយាយរួមទៅនៅក្នុងប្រព័ន្ធមួយនេះគឺខ្ញុំបដោតទៅលើលោកគ្រូអ្នកគ្រូដែលជាគ្រូបន្ទុកថ្នាក់បង្រៀននៅកម្រិតបឋមតែប៉ុណ្ណោះបាទអញ្ចឹងនៅក្នុងប្រព័ន្ធនេះខ្ញុំបានធ្វើការអាប់ដេតប៉ុណ្្នឹងទេហើយផុតពីកន្លែងហ្នឹងគឺមានផ្សេងទៀតដូចជាកន្លែងតាមដានបាទតាមដានឥឡូវនេះខ្ញុំបានធ្វើការអាប់ដេតបាទកាលពីមុនយើងធ្វើការបញ្ចូលអត្ថលេខសិស្សបាទនៅត្រង់កន្លែងអត្ថលេខសិស្សខាងនេះឥឡូវនេះខ្ញុំបានធ្វើការអាប់ដេតបាទបញ្ចូលអត្ថលេខសិស្សបាទនៅខាងផ្នែកខាងនេះតែម្ដងបាទផ្នែកខាងស្ដាំនេះតែម្ដងហើយយើងអាច print ម្ដងបានរហូតដល់10បាទ10សិស្សឬក៏10នាក់ណាបាទកន្លែងនេះគឺយើងធ្វើដូចវីដេអូមុនអញ្ចឹងគាត់ថាឥឡូវនេះខ្ញុំយកអត្ថលេខសិស្សយកមកដាក់ខាងនេះហើយលោកគ្រូអ្នកគ្រូជ្រើសរើសអត្ថលេខហ្នឹងយកមកបំពេញទៅក្រោយយើងចុចប៊ូតុងនេះដើម្បីជ្រើសរើសអត្ថលេខនេះដោយសារតែខាងប្រវត្តិរូបសិស្សខ្ញុំដាក់2នាក់ដល់ចិត្តដូច្នេះហើយឃើញតែអត្ថលេខឃើញតែ2នាក់នេះទេអញ្ចឹងណាបាទអញ្ចឹងកន្លែងនេះខ្ញុំអាប់ដេតបន្ថែមគាត់ថាគាត់តែបន្ថែមនៃការអាប់ដេតទេហើយបាទមានបន្ថែមទៀតអូ
វត្តមានអត់ទេបាទនេះតាមដានដូចគ្នាបាទទាំងប្រឡងឆមាសទី1ហើយនិងប្រឡងឆមាសទី2បាទខ្ញុំធ្វើការអាប់ដេតរហូតមានន័យថាយើង print ម្ដងបាន10នាក់កាលពីមុនយើង print ម្ដងបាន1បាទដោយសារតែខ្ញុំគិតថាប្រសិនបើជាសិស្សរបស់លោកគ្រូអ្នកគ្រូ60នាក់អញ្ចឹងលោកគ្រូអ្នកគ្រូត្រូវការចំណាយពេល print ហ្នឹង60ដងអញ្ចឹងគិតថាវាពិបាកពេកដូច្នេះហើយក៏ខ្ញុំរៀបចំមក print ម្ដងបាន10បាទមិនព្រមដាក់ print ឲ្យបានដល់60តែម្ដងទៅបាទ print ដល់60ក៏បានដែរគាត់ថាកាលណាយើងបរិយប្រព័ន្ធបាទដូចថាក្នុង Excel នេះអញ្ចឹងកាលណាយើងដាក់មេវាកាន់តែធំយើងធ្វើកិច្ចការកាន់តែច្រើននៅក្នុងសោះមួយហ្នឹងអញ្ចឹងសោះមួយហ្នឹងពេលលោកគ្រូអ្នកគ្រូយកទៅបាទកុំព្យូទ័រមុំអាចគាំងបាទគឺដូចមានតែប៉ុណ្្នឹងទេក្នុងការអាប់ដេតថ្មីបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់លោកគ្រូអ្នកគ្រូដែលតាមដានទស្សនាបាទជួបគ្នាក្រោយខ្ញុំបាទនឹងបង្ហាញវីដេអូទាក់ទងជាមួយនឹងការងារបន្ថែមបាទត្រង់ពាក្យសំច្បាប់បាទអញ្ចឹងសូមអរគុណច្រើនបាទសូមជម្រាបលា